ខ្ញុំឈ្មោះកាកណីមកពីស្រុកត្បូងមីងអរេយើងមិនឲ្យឯងនៅផ្ទះយើងទេចេញណាឯណាគ្មានយកប្រេងមកតាមទេឯងយីមកបុកមនុស្សទាំងរស់ទាំងដងវិញអាមួយនោះមុខមានណោយទៀនហើយឈ្មោះវិញម៉ែចង្រៃដោយសារតែឈ្មោះវានាំចង្រៃទើបធ្លាក់ខ្លួនដណ្ដាបក្របបែបនេះមានមនុស្សស្លាប់ហើយប៉ោចាប់បាចៅមានឈ្មោះថាជានោះគេនឹងសម្គាល់ថាគេជាមនុស្សអត់ដែរតែមាននេះពីបោះហើយពួកវាច្បាស់ជាស៊ើបដឹងច្បាស់ថាលោកសុថីមិននៅទើបវាហ៊ានចូលមកផនបែបនេះភាពជននិទានជាដករឿងបុរសកលកណីមានផ្សាយជូនទស្សនារៀងរាល់ថ្ងៃ15កើតពេញបូរមី